គជ្ឈមន្តធម្មតាក្រន់តែសរស្នាមនៅក្នុងថ្នាក់តែមួយគឺបានជាប់ពន្ធុនិតិអាយ៉ាងច្រើននិស្សិតស្ម័ណមិនដលនៅក្នុងវិទ្យាល័យដប់មករាខេត្តសិមរៀមគណៈដែលមានសិស្សម្នាក់ទទួលបាននិតិអា100លើ100ពន្ធុបងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដ៏គួរឲ្យចាប់អារម្មណ៍ដែលស្ទើរដែលនិស្សិតស្ម័ណមិនដលថានៅក្នុងថ្នាក់តែមួយតែមានសិស្សទទួលបាននិតិអាយ៉ាងច្រើនហើយនៅក្នុងចំណោមនោះក៏មានសិស្សដែលមានពន្ធុ ១00ដែលហៅថានីតិអាបន្ទុកខ្ពួរដែលនៅក្នុងនោះផងដែរគឺបានបង្កឲ្យមានការផ្ចាំបាល់យ៉ាងខ្លាំងចំពោះវិទ្យាល័យ10មករានិខេតសិមរៀមនៅក្នុងនោះផងដែរចំពោះវិទ្យាល័យនេះផងដែរបើយងទៅតាមការបញ្ជាក់គឺទទួលបានសិស្សជាប់នីតិអារហូតដល់20នាក់ពិតជាមិនធម្មតាមែនហើយគឺស្ថិតនៅក្នុងសិស្សនីតិអាទាំង20នាក់នេះផងដែរ គឺនៅក្នុងឆណាក់តែមួយជាមួយគ្នាទៀតគឺជាសាធនៈទី 12A ដែលនៅក្នុងនោះផងដែរបានកកអោយមានការប្រយោជន៍វិជ្ជ័យយ៉ាងខ្លាំងរហូតមកទុននឹងពេលបច្ចុប្បន្ននេះវ៉ាវមិនជាមិនធម្មតាមែនដូច្នោះកម្ពុជាប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតខេតសៀមរាបខសឆ្នាំមកពីវិទ្យាល័យ10មករា1979 នៅក្នុងខេតដែលជាបក្ខជនប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិហាកកថាបាដោកសម័យប្រឡងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023ទទួលបាននិតិអដកខ្ពស់គឺនិតិអចំនួន46នាក់គណៈដែលនៅក្នុងនោះគឺមួយថ្នាក់មានសិស្សឆ្នាំដែលរៀននៅក្នុងថ្នាក់ជាមួយគ្នាបានចំនួន20នាក់ឯណោះចំពោះនិតិអដែលទទួលបានពិន្ទុអដូចដូចគ្នា នៅក្នុងសកម្មភាពមួយនេះតេតិនជាមួយនឹងដំណឹងដ៏គួរឲ្យផ្ជាផ្អល់នឹងគួរឲ្យកត់សរសើរបើយោងតាមព័ត៌មានពីខាងគណៈនេះហ្វេសប៊ុកវិទ្យាល័យ10ម ե ខរា1979នៃខេត្តសៀមរាបបានឲ្យដឹងនៅព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2023នេះថាសសឆ្នាំបានទទួលបាននិតិអនៅក្នុងខេត្តសៀមរាបទាំងអស់មានចំនួនសរុបចំនួន188អ្នកចំណែកវិទ្យាល័យ10ម ե ខរា 1979ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់ស្វាយដង្កំក្រុងសៀមរាបនៃខេត្តសៀមរាបមានសរុបឆ្នាំដែលទទួលបាននិតិអសរុបទាំងអស់ចំនួន46នាក់វ៉ោក្រੋਂតែមួយវិទ្យាល័យតែប៉ុណ្ណោះដោយនៅក្នុងនោះមានសិស្សម្នាក់មានឈ្មោះเตៈភិរាវិតភេទប្រុសអាយុ18ឆ្នាំជាបេក្ខជនសនិតិអបានបន្ទុកខ្ពស់ជាងគេគឺ100 ដែលថានីតិអាបន្ទប់ខ្ពស់ឬក៏នីតិអាបន្ទប់ពេញនឹងជាសមិញទៀតមានឈ្មោះថាជាសុខសុធិរិតនិងភេទប្រជាបេក្ខជននីតិអាដែលបានបន្ទប់99.999នៅក្នុងនោះប្រភពព័ត៌មានដែលបានបញ្ជាក់ផងដែរគឺនៅក្នុងវិទ្យាល័យ10មេការា1979ក្នុងថ្នាក់ទី 12A ដែលមានសិស្សឆ្នាំនិងប្រឡងជាប់សិស្សនីតិអា តើទទួលបានរហូតដល់ចំនួន20នាក់នៅក្នុងមួយឆ្នាំដោយនៅក្នុងនោះមានសិស្សច្រើននិងសិស្សស្រីមានចំនួន6នាក់និងសិស្សប្រុសមានចំនួន14នាក់ដែលពួកគេសិតតែទទួលបាននិតិអាននៅក្នុងមួយឆ្នាំជាមួយគ្នាគាត់រួមទៅសិស្សឆ្នាំដែលមានឈ្មោះថាតេភិរាវិតដែលទទួលបានបន្ទុក100ពេញនោះគេហៅថាជាសិស្សនិតិអានបន្ទុកខ្ពស់គួរបញ្ជាក់ផងដែរថា សម័យប្រឡងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023មានបេក្ខជនប្រឡងសរុបចំនួនប្រមាណជា98460នាក់ត្រូវនឹង72.89%នៃចំនួនបេក្ខជនដែលប្រឡងទាំងអស់និងមានបេក្ខជនប្រឡងជាប់បាននីតិខ្ពស់បំផុតគឺជានីតិ A គឺមានចំនួនប្រមាណជា1673នាក់និងនីតិ B មានចំនួន ប្រមាណជា6964អ្នកនិងនីតិសេមានចំនួន10000 8308អ្នកនិងនីតិដេមានចំនួន34246អ្នកនិងនីតិអើមានបេក្ខជនប្រឡងជាប់ចំនួន70000បាទ37000 269អ្នកស្របពេលដែលប្រកាសលទ្ធផលជាផ្លូវការត្រូវបានធ្វើឡើង នៅរាជធានីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2023នៅក្នុងខេត្តកណ្ដាលចំណាយការប្រឡងនឹងការប្រកាសលទ្ធផលជាផ្លូវការនឹងការប្រកាសសម្រាប់បណ្ដាខេត្តផ្សេងៗទៀតនោះគឺក្រៅតែពីរាជធានីភ្នំពេញខេត្តកណ្ដាលវិញគឺត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2023នេះយ៉ាងណាមិញចំពោះសិស្សឆ្នាំនីតិអសម្រាប់សម័យប្រឡងឆ្នាំ2023នេះគឺមានចំនួន សារព1673នាក់ច្រើនជាងសម័យប្រឡងឆ្នាំ2022ដោយនៅក្នុងនោះសិស្សឆ្នាំនីតិអាមានចំនួនប្រមាណជា1048នាក់តែបំណងប៉ុន្តែបើប្រៀបធៀបជាមួយនឹងឆ្នាំប្រឡង2021វិញគឺសម័យប្រឡងឆ្នាំ2023មានចំនួនទៀតជាងពីព្រោះថានេះគឺសិស្សឆ្នាំនីតិអាមានចំនួនកើតទៅដល់1700 53អ្នកដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like